ចាស់ស្វាគមន៍សាធិស្មីមកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី3បាទឃើញថាពីវគ្គទី1រហូតដល់វគ្គទី2បាទអ្នកដែលចង់ដឹងពីរឿងហុងស៊ុយអ្នកដែលចង់ដឹងពីរឿងទិសសម្រាប់ផ្ទះនៃការរស់នៅប្រចាំថ្ងៃជក់អរងខ្លាំងមែនតើហើយបងប្អូនមួយចំនួនក៏ដឹងខ្លះៗគឺកាន់តែជក់ខ្លាំងមែនតើព្រោះឯងថ្ងៃនេះអ្នកគ្រូលំអិតជាងថ្ងៃសោះមកដល់ខ្លាំងអ្នកគ្រូមានរីបន្ថែមបាទសូមជួយមួយទៀតគឺតាក់ទងនឹងការដែលយើងរៀបបាទចាហុងស៊ុយបើយើងដឹងថាទិសណាល្អយើងត្រូវរៀបបែបណាបែបណាចំណុចសំខាន់គឺរៀបឲ្យចំថ្ងៃម៉ោងចាចាថ្ងៃម៉ោងដែលយើងរៀបនឹងសំខាន់បំផុតគឺនៅពេលដែលយើងរកហៅរឹកករកទៅណារឹកវេលារឹកវេលាចារឹកវេលាដែលល្អសម្រាប់យើងឧទាហរណ៍ថារាសីយើងត្រូវមួយឈិតឈើបានន័យថាផ្ទះយើងបាយទៅណាចាទីមួយយើងត្រូវរើសថាតើរាសីរបស់យើងធម្មតាផ្ទះមានធាតុរបស់វាដូចគ្នាឃើញទេផ្ទះបាយបាយកាត់បានន័យថាផ្ទះហ្នឹងគឺផ្ទះធាតុឈើបាទចាផ្ទះធាតុឈើបើខ្លួនយើងត្រូវមួយធាតុឈើអញ្ចឹងថ្ងៃដែលយើងរោគឺរោត្រូវថ្ងៃធាតុឈើម៉ោងធាតុឈើឬថ្ងៃធាតុឈើម៉ោងធាតុទឹកដែលជួយធាតុឈើឲ្យរឹងមាំអញ្ចឹងម៉ោងពេលវេលានៃការរៀបហុងស៊ុយសំខាន់បំផុតអានឹងជាបេះដូងនៃការរៀបហុងស៊ុយទោះអ្នកនឹងខ្លាំងប៉ុណ្ណាក៏ដោយនៅពេលដែលយើងរៀបយើងយកដាក់ខុសថ្ងៃខុសអីវាអាចសួរថាតើមានផលទេមានប៉ុន្តែបើដាក់ចំថ្ងៃដែលសួយយើងនឹងសួយ3ខែដំបូងបាទចាសួយបន្ទាប់ពី3ខែហើយបានបន្ទាប់តទៀត3ខែទៀតបានចាប់ដើមហេងមកវិញតិចមកវិញបាទចាប៉ុន្តែនៅពេលណាដែលយើងរៀបចំថ្ងៃល្អមកល្អ start តែ3ខែយើងចាប់ដើមឃើញផលមក3សប្តាហ៍ដល់3ខែយើងឃើញផលមកព្រាមព្រាមហ្នឹងចាតែបើដាក់ចំឧទាហរណ៍ខ្ញុំប្រាប់ថារៀបថ្ងៃទី10បាទម៉ោង11អញ្ចឹងណាបាទសប្តាហ៍គាត់តែ start មកខ្ញុំ start អត់តនេះសប្តាហ៍ start ម៉ោង2ម៉ោង2ហ្នឹងខុសចាអាហ្នឹងគឺខុសហើយខុសអញ្ចឹងបានន័យថាគាត់អាចនឹងសួយ3ខែតបូបាទហើយពាក់ព័ន្ធនឹងហុងស៊ុយតែយើងគួរជឿឬមិនជឿចាខ្ញុំនិយាយថាមិនចាំបាច់ជឿបាទប៉ុន្តែរៀបឲ្យត្រូវអត់ជឿឯងអត់បាច់ជឿខ្ញុំតែរៀបឲ្យត្រូវតាមខ្ញុំចាមិនបាច់ជឿនឹងថាអូហុងស៊ុយជួយយើងចេះតែរៀបឲ្យត្រូវការងារយើងនឹងមកបាទតែខុសពីជំនឿសាសនាជំនឿសាសនានៅពេលយើងសែនយើងបន់ស្រន់យើងត្រូវការជឿយើងបន់ស្រន់ខ្ញុំត្រូវការអត់សំអីហុកលុកស៊ីជួយឲ្យខ្ញុំរស់ស៊ីមានបានឆៃសិង្ហាជួយខ្ញុំរស់ស៊ីបានគឺការគិតរបស់យើងហ្នឹងបាទគឺគិតតាក់ទៅនឹងអ្វីដែលយើងចង់បានចាហុងស៊ុយគឺអត់ទេរៀបហើយពឹបយើងធ្វើការធម្មតាសบายសบายអ្វីដែលយើងប្រឹងប្រែងការងារធម្មតាប៉ុន្តែការងារវានឹងមកខ្លួនឯងនៅពេលហ្នឹងគឺយើងអត់ដឹងថាស្អីគេហេតុអីបានការងារមកច្រើនម្ល៉េះហេតុអីក៏មកពីខាងនេះយើងអត់បាននឹងមានកម្រោងទុកហ្នឹងចាអីពលអីដែលជួយយើងអាហ្នឹងគឺហុងស៊ុយឆ្ងល់មួយទៀតបើសិនជាពុយអីរៀបអត់ត្រូវឧទាហរណ៍ខ្ញុំនិយាយថាបើយើងឆុងទៅខាងជើងតែយើងនៅផ្ទះខាងជើងបានអត់នៅបានតែយើងកែដើមជាអីយើងយកពុយអ៊ីបុកខួយឬបុកតារាសាស្ត្រតែហុងស៊ុយបើសិនជាយើងរៀបបែបពុយអ៊ីបុកខួយហើយបុកនឹងតារាសាស្ត្រអានេះគឺខ្លាំងបំផុតតែវិជាខួយបើភាកច្រើនមានតែចិនសែហុងកុងឯដែលចេះចិនសែចិនណាចេះតែខាងតារាសាស្ត្រឬក៏ពុយអ៊ីឯងភាកច្រើនគឺប្រើពុយអ៊ីហ្មងពុយអ៊ីស៊ីធាវហ្នឹងចាចិនចិនសែនៅចិនគឺភាគច្រើនចិនហ្នឹងតែបើហុងកុងគឺរបបខួយចាចាប៉ុន្តែចិនសែផ្សេងផ្សេងបើរៀបខួយក្រោម 20,000 ដុល្លារគេរៀបឯងចាសាវិជាខួយពិបាកមែនតើចាប៉ុន្តែខាងខ្ញុំហ្វ្រីរហូតខួយបើខ្ញុំរៀបឲ្យគេខ្ញុំកម្រនិយាយនេះកន្លែងដែរខ្លះពេលខ្លះខ្ញុំឲ្យចាប់កង្ហាចាកន្លែងហ្នឹងគឺវិជាខួយបាទចាអបមកថាລະបងគ្នាខាងមុខទេខ្ញុំឲ្យចោះកន្លែងណាមួយអាហ្នឹងគឺវិជាខួយចាចំណុចចោះបើដូចនៅថៃចោះមួយ1លានបាតតែខាងយើងហ្វ្រីរហូតចាចាគេធ្វើថាដូចខាងក្រុមសិស្សច្បងខ្ញុំក៏និយាយថាហេតុអីបានខ្ញុំជួយចិត្តហ្វ្រីអញ្ចឹងធ្វើអញ្ចឹងវាប៉ះពាល់ដល់ខាងគេដែរប៉ុន្តែយើងគិតថាធម្មតាខ្ញុំធ្វើអីក៏ដោយបើមិនឃើញផលលឿនគឺខ្ញុំអត់ធ្វើទេធ្វើអីក៏ដោយដូចថាខ្ញុំធ្វើវីឡាហុងស៊ុយចាវីឡាហុងស៊ុយបើសិនជាខ្ញុំធ្វើវីឡាហុងស៊ុយនៅក្នុងដីអត់ហុងស៊ុយខ្ញុំក៏អត់ធ្វើដែរអញ្ចឹងទីមួយខ្ញុំត្រូវរើសដីដែលមានហុងស៊ុយធ្វើវីឡាហុងស៊ុយអ្នកនឹងដល់1ក៏នឹង10ចាចានឹងមិនខ្ញុំធ្វើបើធ្វើមកល្អតិចតួចខ្ញុំធ្វើទៅអីហើយបើខ្ញុំរៀបឲ្យគេ3សប្តាហ៍ទៅ3ខែអត់ឃើញផលអារម្មណ៍យើងអត់ល្អទេចាចិត្តយើងយើងចង់និយាយថាអាចនិយាយថាបើសិនជា3ថ្ងៃខ្ញុំរៀបឲ្យគេមានបានខ្ញុំរៀបឲ្យទាំងអស់គ្នាចាតែវាមិនអាចទេលោកត្រាតែហុងស៊ុយធម្មតាយើងនៅនឹងកន្លែងដែលអត់ល្អអត់ល្អអត់ល្អត្រង់តែយើងរៀបលៀងមកវិញដូចយើង
បង្ហូរអាទឹកចាស់ចោលយកទឹកថ្មីមកលាងអញ្ចឹងណាដូចនេះអញ្ចឹងយើងត្រូវការប្រើពេល3សប្តាហ៍ហ្នឹងគឺលឿនបំផុតដែរក្នុងការរៀបផងសុយចាចាបាទនៅពេលដែលគេសួរថាអូថាខ្ញុំជាកូនសិស្សគាត់សួរថាគ្រូអើកូនសិស្សអើគ្រូខ្ញុំជាអ្នកណាអញ្ចឹងណាចាប្រាប់ថាអោះគ្រូរបស់ខ្ញុំ Master Vincent ណា Master Ma ហើយបើយើងជាមនុស្សប៉ាកែគេនឹងគិតថាគេនឹងគឺមានបុត្រគាត់មានមោទនភាពដែលគាត់មានសិស្សប៉ាកែដូចទីខ្ញុំនៅស្រុកខ្មែរកូនសិស្សខ្ញុំទាំងអស់នៅក្នុង Member របស់ស្ថាប័នទាំងអស់ច្រើនសួរថានៅពេលដែលគាត់ជោគជ័យខ្ញុំឃើញគាត់ក្នុងមួយឆ្នាំគាត់ទិញឡានបាន2លើទិញឡានបាន3ទិញផ្ទះបានសួរថាយើងជាអ្នករៀបឲ្យគាត់យើងនេះជួយគាត់យើងឃើញគាត់រីកចម្រើនជាសុខចិត្តដែរចា៎ប៉ុន្តែនៅពេលដែលយើងរៀបឲ្យគេបើគេមិនធ្វើតាមអារម្មណ៍មកមិនកម្លាំងកាយចិត្តដែលយើងខំប្រឹងជួយគេបាទយើងអស់ហលីងទៅចា៎តែមិនខ្ញុំទៀមទីធ្វើអីក៏ដោយធ្វើតាមអ្វីដែលខ្ញុំប្រាប់អត់ជឿធ្វើឲ្យតាមអ្វីដែលខ្ញុំប្រាប់ទាំងអស់ហើយចឹងមើលចាំមើលលទ្ធផលបន្ទាប់ពីយើងរៀបនឹងមើលចា3សប្តាហ៍ទៅ3ខែទេចឹងអាចពិសោធន៍បានអរគុណច្រើនព្រមទទួលទស្សនិកជនរយៈពេល30នាទីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រខណៈនេះក៏ឈានចូលមកដល់ទីបញ្ចប់នឹងខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកគ្រូច្រើនមែនទែនចាអរគុណដែលបានដែលតែងតែក្រើនរំលឹកក៏ដូចជាចង្អុលបង្ហាញក៏ដូចជាផ្ដល់នូវចំណេះដឹងខាងផ្នែកហុងស៊ុយបែបវិទ្យាសាស្ត្រឲ្យពួកយើងទាំងអស់គ្នាបានជ្រាបហើយខណៈនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់គ្រឿងសម្អាង Revlon សូមថ្លែងអំណរគុណដល់ហាងលក់សម្លៀកបំពាក់ AMG 21 Fashion និងថ្លែងអំណរគុណដល់ហាងកសិក Black and White Haircut ផងដែរបាទសូមថ្លែងអំណរគុណដល់ហាងផ្កាស៊ីអេផ្លែអិនប្រសំតែមកឧបត្ថម្ភផ្កាសម្រាប់កម្មវិធីយើងសូមថ្លែងអំណរគុណដល់ហាងសម្លៀកបំពាក់ប្រយុទ្ធសិនផងដែរបាទព្រមទទួលទស្សនិកជនកម្មវិធីរបស់យើងសន្យាថានឹងវិលត្រឡប់មកជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា